ចឹងតែគ្រូសុំថ្ងៃហ្នឹងដែរតែគ្រូដែរយកដៃគ្រូទៅវាយតុកវាយអញ្ចឹងលេងហ្នឹងចាប៉ិនគ្រាន់ធ្លាប់ធ្វើអញ្ចឹងដែរអូចឹងពេលតែគ្រូប្រើកម្លាំងតែគ្រូទៅលើអញ្ចឹងឬក៏តុកតិចតែគ្រូមានអារម្មណ៍យ៉ាងមិនដែរដៃហ្នឹងបើសិនខ្ញុំចេញកម្លាំងតិចទៅលើតុកខ្ញុំឈឺដៃតិចតិចដែរឈឺតិចចាអញ្ចឹងគ្រូដកមកដំហុំម៉ាំងហ្នឹងបើសិនខ្ញុំមិនចេញកម្លាំងខ្លាំងទៅលើអញ្ចឹងហ្នឹងណាឬក៏តុកហ្នឹងខ្ញុំក៏ឈឺដៃខ្លាំងដែរវាអាចធ្វើឲ្យដៃតែគ្រូបាក់ក៏មានដែរមកចាចាចាអញ្ចឹងបើយើងបើអ្នកគ្រូប្រវាយហ្នឹងទៅដូចលំបែងកំសាន្តរបស់យើងទាញព្រាត់ហ្នឹងអូចាធ្លាប់ទាញព្រាត់តាបាទអ្នកគ្រូធ្លាប់ឃើញមនុស្សទូចទាញមនុស្សធំខ្ទាតទេមនុស្សតូចទាញមនុស្សធំហ៎បាទមនុស្សតូចទូចតែទាញមនុស្សធំឡំខ្ញុំគិតថាអាចទេបើទាញកម្លាំងអ្នកធំត្រូវឈ្នះអ្នកតូចហ្នឹងឯងមិនដែរអ្នកតូចណាទាញឈ្នះអ្នកធំអូខេអូខេអញ្ចឹងដើម្បីឲ្យឃើញច្បាស់ហ្នឹងណាចា៎នេះខ្ញុំមានវិសោធន៍មួយតាក់ទងជាមួយនៅទូទាញមនុស្សធំឈ្នះហ្នឹងអញ្ចឹងហ៎បាទខ្ញុំយល់តាក់ទងមួយច្បាប់ទី3ហ្នឹងតោះគាត់ដែរដឹងច្បាប់ទី3ហ្នឹងតោះចា៎បាត់វិញហ្នឹងពោលថាម៉េចអញ្ចឹងក្នុងច្បាប់ទី3ហ្នឹងតោះគេនិយាយថាកម្លាំងដែលបញ្ចេញទៅវាទប់ទល់គ្នាជាមួយនឹងកម្លាំងទប់កម្លាំងទប់ដែរមកវិញចា៎បាទអូខេអញ្ចឹងតាមច្បាប់ទី3ឧត្តមអ្នកគ្រូគិតថាយ៉ាងម៉េចបានជាមនុស្សទូចទាញមនុស្សធំឲ្យដួលបើលោកគ្រូគិតបើលោកគ្រូថាមនុស្សតូចអាចទាញមនុស្សធំឈ្នះខ្ញុំយល់ថាពេលហ្នឹងមានតាកម្លាំងរបស់មនុស្សតូចហ្នឹងវាធំជាងកម្លាំងរបស់មនុស្សធំអញ្ចឹងចាតែមិនដឹងថាធ្វើម៉េចឲ្យធំទេខ្ញុំគ្រាន់ថាសិនទេណាអូខេយ៉ាងមនុស្សតូចវាមិនដែរវាចេញកម្លាំងធំជាងមនុស្សធំវិញចាបាទចឹងចាំមើលខ្ញុំវិសោណាឥឡូវខ្ញុំសុំយកខ្សែនេះនេះខ្ញុំមានសម្ភារៈរបស់ខ្ញុំណាចាមានខ្សែនេះសម្រាប់ទាញព្រាត់អូបាទនេះខ្ញុំសម្រាប់ពាក់ជើងចាខ្ញុំនឹងពាក់ជើងទៅអីពួកអីខ្ញុំគិតទេណាជើងពាក់ជើងទៅជើងឥឡូវលោកគ្រូខ្ញុំគិតថាបើសិនខ្ញុំទាញជាមួយលោកគ្រូពីរនាក់ចឹងណាបាទខ្ញុំអាចទាញឈ្នះលោកគ្រូទេតែឥឡូវលោកគ្រូគិតថាឲ្យខ្ញុំទាញឲ្យឈ្នះលោកគ្រូមែននេះបាទឲ្យទាញឈ្នះខ្ញុំយើងថែមមិនហ្នឹងណាបាទថែមកម្លាំងអីហើយថែមអីនៅខ្ញុំមិនដឹងទេតែលោកគ្រូគេថាសាក់ឡងសិនចុះចាឥឡូវសាក់ឡងខ្ញុំទុកអានេះសិនខ្ញុំមិនតន់ធ្វើអានេះទេណាចាទុកសិនបាទគាត់ទាញវិញខ្ញុំសិនចាំមើលទាញជាមួយណាឈ្នះណាបើសិនខ្ញុំឈ្នះវាអស់ចាណាអូខេយើងទីខ្លីមកកុំវិញហ្នឹងហើយគ្រូចុះបាទទៅនោះទីនេះខ្ញុំគាត់ទៅនោះទីបាទអូឡើយតាំងទីទៀតទៅកាន់តែជាប់ហ្នឹងហើយអូទាញអស់កម្លាំងណាហ្នឹងហើយអូខ្ញុំរាប់ណាហ្នឹងហើយ1 2 3អូខេខ្ញុំមិនអាចឈ្នះលោកគ្រូទេចុះមិញខ្ញុំប្រាប់អ្នកគ្រូថាមនុស្សទូចអាចទាញនៅធ្វើប៉ៅចាហេតុអីបានទៅទាញទៅប៉ៅមកនេះខ្ញុំគ្រាន់ខ្ញុំធំជាងលោកគ្រូតិចខ្ញុំទាញលោកគ្រូខ្ទាតមកបាត់ហើយណាចាបាទឥឡូវខ្ញុំលើកឧទាហរណ៍មួយទៀតណាចាំថាខ្ញុំដោះវាជើងវិញអូលោកគ្រូដូរបាទដោះជើងខ្ញុំណាវាជើងខ្ញុំទុកមកដុំចាពាក់ខំញ៉ឹងនោះវាជើងវិញចាអូលោកគ្រូដូរតៃតៃប៉ះរបស់បាត់ជើងលោកគ្រូដោយខំវិញខ្ញុំពាក់ខំណាចាថងចឹងពេលខ្ញុំពាក់ថងនេះដើម្បីធ្វើអីនៅគ្រូខ្ញុំគិតថាពេលលោកគ្រូពាក់ថងវាមិនសូវមានភាពកកិតណាបាទខ្ញុំពាក់ថងនេះជំនួសគំថាខ្ញុំឲ្យមនុស្សធំចាទៅឈរនៅកន្លែងល្អអញ្ចឹងអូចាមានទូចទៅឈរនៅកន្លែងដែលអត់ល្អចាខ្ញុំពាក់ស្អាតជាងដែរទូចរួញមនុស្សធំតើអ្នកគ្រូគិតថាមួយណាខ្ទៀតអូខ្ញុំគិតថាមនុស្សតូចហ្នឹងអាចឈ្នះមនុស្សធំហ្នឹងបាទអញ្ចឹងអ្នកគ្រូចាប់ដើមសាឡងណាចាឡងពួកឯងមិនលោកគ្រូទៀតខ្ញុំខ្លាំងណាឥឡូវខ្ញុំគិតមើល
1 2 3 អូចឹងឈ្នះមែនគ្រូឈ្នះណាចឹងមនុស្សទួយអាចទីមនុស្សធំបានគ្រូចេញកម្លាំងទួយឈ្នះខ្ញុំតិចមើលខ្ញុំទួយអស់ពីកម្លាំងហ្នឹងដល់ទៀតណា1 2ទៅបាត់ជាប់ដោយសារជើងវិញខ្ញុំវាល្អណាវាកាត់បន្ថយកម្លាំងកង្កិតហើយនៅគ្រូវាពាក់ឲ្យជើងទៅកម្លាំងកង្កិតច្រើនចាអញ្ចឹងខ្ញុំដូចបានបង្កើនកម្លាំងមួយដែលធំជាងមុនណាអញ្ចឹងហេតុអីបានច្បាប់ទី3ញូតុនគេពោលថាកម្លាំងដែលបញ្ចេញទៅកម្លាំងដែលមកស្មើគ្នាតែគ្រូគិតថាលើស្មើខ្សែរបស់នៅគ្រូស្មើគ្នាកន្លែងណាកំខ្សែដែលយើងទាញបាទមិញនៅគ្រូទាញខ្ញុំប៉ាងខ្ញុំទាញនៅគ្រូប៉ាងខ្ញុំមិនថាស្មើគ្នាកើតអូកម្លាំងយើងមិនដឹងមិនខ្ញុំថាខ្សែដដែលហេតុអីបានយើងអាចទាញនេះកម្លាំងនៃស្មើនេះវានៅកន្លែងនេះនោះណាចាកន្លែងនេះស្មើគ្នាតែអាចដោយសារតែគ្រូទាញខ្ញុំប៉ាងឬក៏ខ្ញុំទាញនៅគ្រូប៉ាងនោះដោយសារតែតែប៉ះបោះបាត់ជើងណាតែប៉ះបោះជើងវាវាមិនកម្លាំងកកិតទេមានកកិតចាបាទតិចបោះកម្លាំងកកិតតិចបន្ថយកកិតកម្លាំងនៃគ្រូធំមិនយកចាទាញខ្ញុំប៉ាងហើយចឹងបើកម្លាំងកកិតនៃគ្រូតិចកម្លាំងកកិតខ្ញុំធំខ្ញុំទាញនៃគ្រូហើយតែកម្លាំងដែលបញ្ចេញហ្នឹងវាស្មើគ្នាទេយល់ហើយគ្រូយល់បាទចាអរគុណលោកគ្រូ